So let's talk about the first one, the promise of AI. អូខេឥឡូវយើងចាប់ផ្ដើមប្រធានបទទី1គឺនិយាយអំពីកិច្ចសន្យារបស់ AI It's our God-given creativity. វាគឺជាអ្វីដែលតាក់ទងជាមួយនឹងសមត្ថភាពដែលព្រះជាម្ចាស់បានឲ្យមកយើងនៅក្នុងការច្នៃប្រឌិត And God says, be fruitful and multiply. ហើយព្រះអង្គក៏បានប្រាប់គេដែរថាចូលបង្កើតនៅផលអ្វីមួយផលិតនៅអ្វីដែលជាផលផ្លែមួយ So that we can fill the earth and subdue it. ហើយផលិតឲ្យបានច្រើនដូច្នេះហើយយើងក៏ផលិតឲ្យបានច្រើនហើយចាក់បំពេញផែនដីទាំងមូលហើយយកឈ្នះលើផែនដីតែម្ដង So sorry that we are so late. ចាសូមទោសដែលពួកយើងមកយឺ Our plane was delayed for half an hour. ចាបានជើងយន្តហោះរបស់យើងបានពជាកន្លះម៉ោង And immigration was a bit slow. But I'm glad we're here. ចារបៀបដើរឆ្លងកាត់អន្តោប្រវេសន៍យើងហ្នឹងវារៀងយឺតបន្តិចចាដូច្នេះហើយបានយើងមកយឺតផង I'm going to be speaking on artificial intelligence and the real kingdom of God. ខ្ញុំនឹងចែកចាយនៅរាជសារខ្លីមួយដែលតាក់ទងជាមួយនឹងបញ្ញាសិប្បនិម្មិតនៅក្នុងនគររបស់ព្រះជាម្ចាស់ The title tells you that it is artificial and it is real. It is artificial in the kingdom which is real kingdom of God. ចាចំណងជើងនៃរាជសារថ្ងៃនេះគឺបានប្រាប់យើងថាគឺជាបញ្ញាសិប្បនិម្មិតនៅក្នុងនគរដ៏ពិតប្រាកដរបស់ព្រះជាម្ចាស់ So the two words artificial and real are contradictory to each other. អញ្ចឹងបងប្អូនផ្ដោតលើពាក្យពីរទី1គឺសិប្បនិម្មិតទី2គឺពិតការពិតចា But we're going to talk about that technology when it meets God's purposes. ចាយើងនឹងនិយាយអំពីបច្ចេកវិទ្យាដែលជួបជាមួយនឹងគោលបំណงរបស់ព្រះជាម្ចាស់តើវានឹងដើរទៅយ៉ាងណាជាមួយគ្នា I think every one of us here has heard about the artificial intelligence. ខ្ញុំជឿថាបងប្អូនយើងនៅទីនេះគឺបានឮអំពីអ្វីដែលហៅថាបញ្ញាសិប្បនិម្មិត AI We live in a very situation where technology has advanced very quickly. យើងរស់នៅក្នុងសង្គមមួយដែលបច្ចេកវិទ្យាកំពុងតែដើរទៅយ៉ាងលឿន And we've gone from a science fiction into technology. យើងបានដើរឆ្លងពីបច្ចេកវិទ្យាសាស្ត្រចូលទៅក្នុងបច្ចេកវិទ្យាផ្សេងៗ ChatGPT and a few of these other AI representation ចាយើងមាន ChatGPT ហើយនឹង program AI ផ្សេងៗចា They can write essays for you. They can diagnose diseases for you. អូខេ AI គឺបានជួយយើងសរសេរជាអត្ថបទសរសេរជាសភៅសរសេរជាអ្វីផ្សេងជាលិខិតហើយក៏អាចជួយយើង diagnose បានន័យថាគឺរកនៅបញ្ហាផ្សេង Yes, and they can ទៅមួយសុខភាព They can even give you stocks that give you idea of what the stocks are that are being traded today. យ៉ា AI ក៏ជួយយើងប្រមាណមើលនៅអ្វីដែលកើតឡើងនៅក្នុងបានភាគហ៊ុនដែរទីផ្សារបានភាគហ៊ុនចាប្រខ្លាំងជាងអ្នកដែលជួញបានភាគហ៊ុនទៅទៀត So the question has to be asked, is AI good for us? ចាសំណួរគឺសួរថាតើ AI នេះបញ្ញាសិប្បនិម្មិតហ្នឹងល្អឯសម្រាប់យើង And does AI fit the kingdom of God? តើ AI នេះស័ក្តិសមនៅក្នុងនគររបស់ព្រះអត់ So I'm going to speak on three subjects particularly today. ខ្ញុំនឹងនិយាយតាក់ទងជាមួយប្រធានបទ3ដែលតាក់ទងជាមួយ AI នេះនៅក្នុងថ្ងៃនេះ We focus first of all on the promise of AI. ហើយទី1គឺយើងផ្ដោតទៅលើកិច្ចសន្យារបស់ AI Then we will talk about the limits of AI. ហើយយើងនឹងនិយាយអំពីការមានកំណត់របស់ AI And thirdly, we will talk about the hope of the kingdom. ហើយចំណុចទី3ចាប់ប្រធានបទទី3យើងនឹងនិយាយអំពីក្តីសង្ឃឹមនៅក្នុងនគររបស់ព្រះជាម្ចាស់ So because time is so short, I am going to speak a little fast. ពេលវេលាខ្លីអញ្ចឹងបងប្អូនដាក់ខ្សែក្រវ៉ាត់ហើយយើងទៅតែម្ដង And I know that Helena is a wonderful interpreter. So, let's talk about the first one, the promise of AI. អូខេឥឡូវយើងចាប់ផ្ដើមប្រធានបទទី1គឺនិយាយអំពីកិច្ចសន្យារបស់ AI It's our God-given creativity. វាគឺជាអ្វីដែលតាក់ទងជាមួយនឹងសមត្ថភាពដែលព្រះជាម្ចាស់បានឲ្យមកយើងនៅក្នុងការច្នៃប្រឌិត If you're taking notes, just
refer to Genesis chapter 1, បើអ្នកទាំងអស់គ្នាបានកត់ត្រាទុកកត់ចំណាំចូលទៅក្នុងលោកុបាទ1ចា verse 26 to 28. ខទី26ដល់ខទី28នឹងឃើញអ្វីដែលព្រះអង្គបានលាតត្រដាងឲ្យយើងដឹង And I will cut it a little short by saying that God has said, let us make mankind in our image. យើងដឹងហើយនៅក្នុងលោកុបាទ1 26បានប្រាប់យើងថាចូលយើងមកកើតមនុស្សនៅក្នុងរូបអង្គទ្រង់ព្រះអង្គអត់បានមកកើតមនុស្សជាប្រភេទមនុស្សដែលដូចមនុស្សនោះទេប៉ុន្តែចេញពីរូបអង្គព្រះ Let them rule over the fish of the sea and the birds of the air. តបមកព្រះអង្គឲ្យនៅសិទ្ធិរបស់គេនៅក្នុងការគ្រប់គ្រងត្រួតត្រាទៅលើសត្វនៅលើអាកាសហើយនិងសត្វដែលហែលនៅក្នុងទឹក And God says, be fruitful and multiply. ហើយព្រះអង្គក៏បានប្រាប់គេដែរថាចូលបង្កើតនៅផលអ្វីមួយផលិតនៅអ្វីដែលជាផលផ្លែមួយ So that we can fill the earth and subdue it. ហើយផលិតឲ្យបានច្រើនដូច្នេះហើយយើងក៏ផលិតឲ្យបានច្រើនហើយចាក់បំពេញផែនដីទាំងមូលហើយយកឈ្នះលើផែនដីតែម្ដង So from the very beginning, God has made humans not just for to live in creation, but also to develop it. អូខេតាំងពីថ្ងៃទី1ព្រះអង្គបានបង្កើតមនុស្សមិនត្រឹមតែឲ្យបានរស់នៅលើផែនដីប៉ុណ្ណោះទេប៉ុន្តែដើម្បីច្នៃនិងប្រឌិត We are all creators because God is the creator. យើងត្រូវបានបង្កើតនៅក្នុងរូបអង្គរបស់ព្រះជាម្ចាស់យើងមានរូបអង្គព្រះព្រោះអីយើងក៏ជាអ្នកបង្កើតមួយដែរដោយសារអីព្រះជាម្ចាស់គឺជាអ្នកបង្កើតដ៏ធំមួយ Theologians call it the cultural mandate. យើងហៅវាថាគឺជាកិច្ចគឺជាបេសកកម្មនៃវប្បធម៌ God has invited mankind, humanity, to unfold the potential of the earth. ព្រះអង្គក៏បានអញ្ជើញមនុស្សចូលទៅក្នុងការបង្កើតការច្នៃប្រឌិតរបស់ព្រះជាម្ចាស់តែម្ដងដើម្បីឲ្យយើងបានគ្រប់គ្រងផែនដី That's why from history we see that it has created farming tools, medicine, printing press and computers. អញ្ចឹងហើយតាំងពីនៅក្នុងប្រវត្តិសាស្ត្រយើងឃើញមានការច្នៃប្រឌិតបង្កើតនៅអ្វីទៀតឧបករណ៍ធ្វើកសិកម្មហើយនឹងបង្កើតនៅអ្វីដែលជាថ្នាំសង្កូវហើយអ្វីដែលជាម៉ាស៊ីនបោះពុម្ពហើយនឹងកុំព្យូទ័រ I want to follow my script so closely because of the time factor. Okay, you don't have to translate that. All right, for Christians, there is no need to fear innovation. អញ្ចឹងសម្រាប់អ្នកដែលជឿដល់ព្រះអង្គជាគ្រីស្ទានកុំខ្លាចនៅក្នុងការច្នៃប្រឌិតនឹងឲ្យសោះ In James chapter 1 verse 17, នៅក្នុងយ៉ាកុប1ខទី17 it says, every good and perfect gift is from above. អ្វីដែលជាអំណោយទានដ៏ល្អហើយនឹងអំណោយទានដ៏ឥតខ្ចោះគឺបានមកពីខាងលើគឺព្រះជាម្ចាស់ផ្ទាល់តែម្ដង And it comes down from the Father of lights. ហើយយើងបានទទួល direct តែម្ដងផ្ទាល់ពីឪពុកជាប្រភពនៃពន្លឺ So in every invention, we are looking at how God has placed it already since creation. អញ្ចឹងរាល់ការច្នៃប្រឌិតឬការបង្កើតទាំងឡាយគឺយើងក៏លេចមើលទៅក្នុងអ្វីដែលព្រះអង្គបានបង្កើតហើយចា I think you all know what Lego is, huh? តែទាំងអស់គ្នាប្រកាសជាធ្លាប់ឮពី game Lego យកមករៀបចូលគ្នាណាការសង់ Lego ណា Yeah. When we create Lego, we have got to bring certain pieces together. ចឹងនៅពេលដែលយើងសង់ Lego ចាគឺយើងយកដុំ Lego ហ្នឹងម្ដុំហ្នឹងយកមកផ្គុំចូលគ្នា So we have got to arrange the material so that it would fit the very object that it's planning to do. ចឹងយើងត្រូវតែរកអ្វីដែលជាវត្ថុធាតុជាសម្ភារៈវត្ថុធាតុដើមហ្នឹងឲ្យវាស័ក្តិសមជាមួយនឹងការបង្កើត Lego. And with the material, you take it from the box and you fit it into that object that you're going to create. ចឹងយើងយកសម្ភារៈនៃជាដុំផ្គុំទាំងអស់ហ្នឹងចេញពីប្រអប់នៃ Lego ហើយមកផ្គុំចូលគ្នាឲ្យចេញជាអ្វីដែលជាគោលបំណងដែលយើងចង់សង់ And as Christians, we have got to rearrange the material that God has already provided for us. ចឹងជាគ្រីស្ទានគឺយើងយកអ្វីដែលជាធនធានទាំងឡាយដែលព្រះជាម្ចាស់បានផ្ដល់ឲ្យយើងហើយនៅលើផែនដីនេះ And we know that it is that we are all creators because of the fact that God is the creator. យើងត្រូវបានបង្កើតឡើងដោយព្រះជាម្ចាស់ដោយរូបអង្គទ្រង់ដោយមូលហេតុដោយសារតែទ្រង់ជាអ្នកបង្កើតជាអ្នកច្នៃប្រឌិត